ដោយសារតែបច្ចុប្បន្ន technology គឺកាន់តែជឿនលឿនហើយប្រព័ន្ធ 5G ក៏ជិតនឹងមកដល់ស្រុកយើងឆាប់ៗនេះហើយទើបសាលាអន្តរជាតិ Skyline បានបញ្ចូលម៉ោងសិក្សាបន្ថែមទៅលើថ្នាក់កុំព្យូទ័រដោយឥតគិតថ្លៃជូនសិស្សានុសិស្សនៅសម័យសតវត្សទី21នេះដើម្បីឲ្យដើរទាន់សម័យកាលរបស់ AI ដោយពុកម៉ែបងប្អូនអាចមកចុះឈ្មោះចូលរៀនជាមួយនឹងថ្នាក់ភាសាខ្មែរឬក៏ថ្នាក់ភាសាអង់គ្លេសពេញម៉ោងនិងទទួលបានការរៀនវគ្គមួយនេះហើយក្រៅពីនេះយើងក៏មានវគ្គសិក្សាដូចជាថ្នាក់ភាសាចិនថ្នាក់ភាសាអង់គ្លេសនិងថ្នាក់ភាសាខ្មែររួមជាមួយនឹងថ្នាក់កុំព្យូទ័រក្រៅម៉ោងបន្ថែមទៀតហើយយើងក៏មានថ្នាក់តេក្វាន់ដូសម្រាប់ពុកម៉ែបងប្អូនចុះឈ្មោះចូលរៀនមិនថាសិស្សនៅខាងក្នុងឬក៏សិស្សមកពីខាងក្រៅក៏អាចចុះឈ្មោះចូលរៀនបានដែរឲ្យបងប្អូនទាំងអស់គ្នាអាចមកចុះឈ្មោះចូលរៀនបានដែលមានទីតាំងចំនួន3ទីតាំងទី1នៅសាខាចំការដូងទីតាំងទី2នៅសាខាស្ទឹងមានជ័យនិងទីតាំងទី3គឺនៅសាខាទឹកថ្លាដើម្បីចង់ដឹងអំពីព័ត៌មានលម្អិតសូមកុំភ្លេចទំនាក់ទំនងទៅតាមរយៈលេខ Telegram ដូចដែលបានដាក់បង្ហាញនៅក្នុងវីដេអូមួយនេះសូមអរគុណ។